សូមរោគផ្លូវវាងមន្ទីរសាធារណការនៃខេត្តកណ្ដាលនិងផ្អាកជាបណ្ដោះអាសន្ននៅដរចំឡងអារ៉េក្សាត់កាម៉ូឌីយ៉ាណារយៈពេល2ថ្ងៃផងដែរបងប្អូនជាទីគោរពរាប់អានដរចំឡងអារ៉េក្សាត់និងផ្អាកការចំឡងរយៈពេល2ថ្ងៃបងប្អូនប្រជាពលរដ្ឋដែលចង់ឆ្លងកាត់គឺមិនអាចឆ្លងកាត់បានទេចំនួន2ថ្ងៃនេះតាមរយៈដរចំឡងនៅតំបន់អារ៉េក្សាត់នៃការរណីផ្អាកនេះកើតមានឡើងបើយោងទៅតាមការបញ្ជារបស់ក្រសួងសាធារណការនិងដឹកជញ្ជូនគឺដោយសារតែមូលហេតុមួយចំនួនទាំងនេះដែលបងប្អូនប្រជាពលរដ្ឋត្រូវតែផ្អាកដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតបងប្អូនប្រកាសជាបានជ្រាបហើយថាដរចំឡងអារ៉េក្សាន់គឺពិតជាមានសារៈសំខាន់សម្រាប់ចំឡងចំពោះប្រជាពលរដ្ឋដែលធ្វើដំណើរទាំងរថយន្តម៉ូតូកង់ដំណើរឆ្មាជើងជាដើមនៅក្នុងថ្ងៃទី18ខែសីហាឆ្នាំ2023បើយោងទៅតាមការចុះផ្សាយរបស់ការិយាល័យសវត្ថិភាពចរាចរណ៍នៃខេត្តកណ្ដាលលោកបានចេញនូវសេចក្តីជូនដំណឹងស្ដីអំពីការផ្អាកជាបណ្ដោះអាសន្ននៅដរចំឡងអារ៉េក្សាត់កម្ពុជាយ៉ាណែចាប់ពីថ្ងៃទី21ដល់ថ្ងៃទី22ខែសីហាឆ្នាំ2023មកយោងទៅតាមការបញ្ជាក់របស់មន្ត្រីសាធារណការនិងដឹកជញ្ជូននៃខេត្តកណ្ដាលសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាជ្រាបថានៅក្នុងថ្ងៃទី21ខែសីហាឆ្នាំ2023អគ្គលេខាធិការដ្ឋាននរដ្ឋនិងក៏ដូចជារដ្ឋសភានឹងរៀបចំប្រពៃពិធីបើកសម័យប្រជុំពេញអង្គលើកដំបូងនៃរដ្ឋសភាជាតិនីតិកាលទី7ក្រមព្រះរាជអធិបតីដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាហើយនៅក្នុងថ្ងៃទី22ខែសីហាឆ្នាំ2023សម័យប្រជុំរដ្ឋសភាលើកទី1នីតិកាលទី7នឹងបន្តធ្វើឡើងនិងក្រោយពេលដែលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៃរដ្ឋសភានិងអនុប្រធានរដ្ឋសភានិងប្រធានអនុប្រធានទី1និងទី2និងគណៈកម្មាធិការជំនាញទាំងអស់នៃរដ្ឋសភាដើម្បីផ្ដល់នូវសេចក្តីទុកចិត្តចំពោះរដ្ឋាភិបាលថ្មីដើម្បីឲ្យមានការប្រពៃធ្វើឡើងនិងលើប្រតិបត្តិការដោយរលូនរដ្ឋបាលនិងក៏ដូចជារក្សាបាននូវសណ្ដាប់ធ្នាប់និងរបៀបរៀបរយសាធារណៈបញ្ជាការកកស្ទះចរាចរណ៍មន្ទីរសាធារណៈការនឹងដឹកជញ្ជូនខេត្តកណ្ដាលសូមធ្វើការផ្អាកនៅដរចំឡងអារ៉េក្សាន់កម្ពុជាយ៉ាណាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី22ខែសីហាឆ្នាំ2023ប្រជាពលរដ្ឋអាចធ្វើចរាចរណ៍ឆ្លងកាត់ចំឡងអារ៉េក្សាន់អូតែលសុខាស្វាយជ្រុំនិងក៏ដូចជាជ្រោយចង្វាកោះរ៉េនិងក៏ដូចជាកោះប្រាក់និងក៏ដូចជាផ្លូវត្រីអាស្រ័យដោយបានជម្រាបជូនខាងលើនេះសូមឯកឧត្តមលោកជំទាវអ្នកអង្គការលោកអង្គណានិងក៏ដូចជាលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រជាពលរដ្ឋទាំងអស់សូមមេត្តាជ្រាបព្រមទាំងស្ថាប័នមានសមត្ថកិច្ចពាក់ព័ន្ធមេត្តាជ្រាបជាព័ត៌មាននិងទទួលយកការសហការអនុវត្តខ្លឹមសារនិងសេចក្តីជូនដំណឹងនេះឲ្យប្រកបដោយប្រសិទ្ធភាពដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like